សហគមន៍ចិត្តមេត្រីចិនបានប្រមានដល់ពលរដ្ឋរបស់ខ្លួនដែលនៅប្រទេសសិង្ហបុរីឲ្យជឿឆ្ងាយពីការលេងល្បែងស៊ីសងជំនួសនឹងការបញ្ជាក់ថាការលេងល្បែងស៊ីសងនៅក្រៅប្រទេសក៏បំពេញច្បាប់របស់ប្រទេសចិនផងដែរ។ស្ថានទូតចិនប្រចាំប្រទេសសិង្ហបុរី ਨੇ ថ្ងៃច័ន្ទសប្តាហ៍នេះបានចេញសារទៅទូទ িজ ឲ្យពលរដ្ឋខ្លួនដែលស្ថិតនៅក្នុងបរិយាកាសមួយនេះនៅឲ្យឆ្ងាយពីសកម្មភាពល្បែងគ្រប់ទម្រង់ទាំងអស់ហើយបាននិយាយថាការលេងល្បែងស៊ីសងនៅក្រៅប្រទេសក៏បំពេញច្បាប់របស់ប្រទេសចិនផងដែរ។ បតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃចន្ទទី18ខែមីនាឆ្នាំ2024ការចេញផ្សាយព័ត៌មានខាងលើធ្វើឡើងខណៈដែលទីក្រុងបេកាំងកំពុងបងការកិច្ចប្រឹងប្រែងដើម្បីបង្រក្រាបសកម្មភាពលេងល្បែងស៊ីសងរបស់ប្រជាជនចិននៅទ្វីបអាស៊ីអាគ្នេយ៍ដែលជាគោលដៅទេសចរដ៏ពេញនិយមមួយក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនស្ថានទូតចិនបានរំលឹកអយុជនជាតិចិនភ ieck ច្រើននៅសិង្ហបុរីពង្រឹងការយល់ដឹងផ្នែកច្បាប់ហើយជឿឲ្យឆ្ងាយពីការ នៅបៃននៅប្រទេសសិង្ហបុរីមានកាស៊ីណូធំៗពីរគឺមួយធ្វើប្រតិបត្តិការដោយក្រុមហ៊ុនអាមេរិក Las Vegas Ten ខណៈមួយទៀតជារបស់ក្រុមហ៊ុនសិង្ហបុរីផ្ទាល់ Genting Singapore ស្ថានទូតចិនប្រចាំសិង្ហបុរីបានបន្ទោថាទោះបីកាស៊ីណូនៅក្រៅទីងនោះត្រូវបានបើកដោយស្របច្បាប់ក៏ដោយអង្គើឡបៃនស៊ីសងនៅក្រៅប្រទេសដោយពលរដ្ឋចិនក៏ជាអង្គើឡមឺច្បាប់នៅក្នុងប្រទេសចិនផ្ទាល់ផងដែរគបញ្ជាក់ថាចិនបាននឹងកំពុងពង្រឹងកិច្ចប្រឹងប្រែងបងក្រាបទៅលើសកម្មភាពឡបៃនស៊ីសងគ្រប់ ទ្រង់នៅឯក្រៅប្រទេសដោយបានចេញសារប្រមានស្រីដៀងគ្នាទៅកាន់ប្រទេសមួយចំនួនរួចហើយដើម្បីព្យាយាមទប់ស្កាត់ទង្វើខុសច្បាប់ទាំងនេះនឹងការកម្រៀមកំហែងចំពោះបលរដ្ឋខ្លួននៅឯក្រៅស្រុកស្ថានទូតចិននៅសិង្ហបុរីបានសង្កត់ធ្ងន់ជាច្រើនថាការលេងលបាញ់ស៊ីសងនៅក្រៅប្រទេសក៏អាចនាំមកនូវហានិភ័យនៃការឈោបបោកការលេងដោយកខ្វក់ការចាប់ចម្រិតការខាត់ខ្លួនព្រមទាំងការចុញដោនិងរត់ពន្ធមនុស្សថែមទៀតផងស្ថានទូតចិននៅកូរ៉េខ័នត្បូងនិងស្រីលង្ការក៏បានចេញសារប្រមានស្រីដៀងគ្នាផង ដែលនេះពេលថ្មីថ្មីនេះកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា